بدأنا من ايه؟ تمام. لا يا بسم الله الرحمن الرحيم، الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين. أما بعد، السلام عليكم ورحمة الله وبركاته. تقع خنية تغني يجب أن تشوف نية جمعين بثينة بات أصول الفك هاي نن تمنع تمنع ربعوية جمعين في سعرب. ថ្ងៃនេះយើងជួបជាមួយនឹងមិត្តភ័ក្តិរបស់ខ្ញុំអាសាហ្វិកមកពីប្រទេសថៃហើយគាត់នឹងបកស្រាយនៅចំណងជើងដែលខ្ញុំលើកឡើងខាងលើជាដំបូងខ្ញុំចង់នាំអ្នកទាំងអស់គ្នាទៅកាន់ប្រវត្តិសាស្ត្រដ៏ខ្លីមួយទាំងអស់គ្នាដឹងហើយថានាប៊ីយើងសល្លឡោះអាឡៃវ៉ាសាឡាំគាត់បានចាប់កំណត់នៅឆ្នាំ571នៃគ្រិស្តសករាជឥឡូវ2020ជាង1000ឆ្នាំហើយហើយនៅឆ្នាំ610នៃគ្រិស្តសករាជគាត់បានទទួលវ៉ាហីពីអល់ឡោះគឺគេបញ្ចុះសរោះអាឡុកដែលយើងហៅថាអ៊ីក្រក់ហ្នឹងហើយនៅក្នុងឆ្នាំ622នៃគ្រិស្តសករាជគាត់បានភៀសខ្លួនទៅកាន់ម៉ាឌីណាហើយនៅឆ្នាំ632នៃគ្រិស្តសករាជគាត់បានស្លាប់អ្វីដែលសំខាន់នោះគឺថានៅសម័យរបស់គាត់ហ្នឹងហុកគំទាំងឡាយនៅពេលដែលមនុស្សមិនដឹងច្បាប់ណាមួយនៃសាសនាអ៊ីស្លាមគាត់ទៅសួររ៉ាស៊ូលុលឡោះសល្លោះអាឡៃវ៉ាសាឡាំប៉ុន្តែក្រោយពេលនៅពីសល្លោះអាឡៃវ៉ាសាឡាំស្លាប់ទៅមនុស្សទាំងឡាយដែលចង់ដឹងហុកគំនឹងគឺត្រូវទៅសួរសោះបាត់ដូចជាមានអ៊ីប្នុអ៊ុមរនៅក្នុងទីក្រុងម៉ាឌីណាក្រោយពេលនៅពីស្លាប់ទៅនៅសម័យខូលាហ្វារ៉ាស៊ីឌីននឹងគាត់ជាមូហ្វទីគេមានបញ្ហាអ្វីគឺគេទៅសួរគាត់ហើយនៅទីក្រុងគូហ្វានៃប្រទេសអ៊ីរ៉ាក់សពថ្ងៃមានអ៊ីប្នុមាសអ៊ូដនៅទីក្រុងមក្កាមានអ៊ីប្នុអាប់បាសហើយនៅម៉ូសនៅទីក្រុងនៅអេហ្ស៊ីបមានអ៊ីប្នុអាមរូប៊ីនអាឡោសក្រោយពេលអ្នកទាំងនោះស្លាប់ទៅមានន័យថានៅសម័យក្រោយគាត់ហ្នឹងក៏មានអ្នកចេះដឹងអ៊ីស្លាមឬក៏អ្នកប្រាជ្ញអ៊ីស្លាមជាច្រើនទៀតដែលពួកគេត្រូវបានមនុស្សទៅសួរនៅហុកគំអ៊ីស្លាមទាំងឡាយណាដែលមនុស្សលោកមិនដឹងមាននៅសម័យអតវ៉ោតាប៊ីអ៊ីនបន្ទាប់ពីពួកក៏ទាំង4ហ្នឹងមានច្រើនមែនតើអាប៊ូហានីហ្វាអ៊ីម៉ាមម៉ាលិកអល់អូហ្សាអ៊ីចាហ្វារអស-សាឌីកអាស-ស៊ាហ្វីអ៊ីសូហ្វានអ៊ីសហាក់ដាវូដប៊ីនអ៊ីប៊្នុអាលីហើយនឹងផ្សេងៗជាច្រើនទៀតម្នាក់ម្នាក់សុទ្ធតែមានការយល់ឃើញខុសៗគ្នានៅសាសនាអ៊ីស្លាមនៅក្នុងច្បាប់សាសនាអ៊ីស្លាមហើយការយល់ឃើញរបស់គាត់ហ្នឹងគេហៅថាម៉ាស្ហាប់ហើយម៉ាស្ហាប់នៅសម័យនោះមានប្រហែលជា750ឯណោះប៉ុន្តែដោយសារតែគ្មានគេគ្មានសាសឬក៏គ្មានការចងក្រងជាសភៅក៏បានបាត់ខ្លះទៅវិញហើយរហូតមកដល់សប្តាហ៍នេះមានតែ4មស្ហាប់ជាក់ស្ដែងគឺ5គឺមស្ហាប់ទី1អ្នកទាំងអស់នេះដឹងហើយគឺមស្ហាប់យើងហៅថាមស្ហាប់ហានាហ្វីដែលគាត់ឈ្មោះថាអាប៊ូហានីហ្វាអាននូម៉ានប៊ិនសាបិតគាត់កើតនៅឆ្នាំ699នៃគ្រិស្តសករាជហើយមស្ហាប់របស់គាត់គឺមស្ហូរដោយមានន័យថាគេគាត់យកប្រភពអ៊ីស្លាមនឹងកូរ៉ានហើយនឹងសុនណាទី3គឺគាត់យកអរៈគំនិតមិនមែនគំនិតរបស់គាត់ទេគឺគំនិតដែលឈរលើគោលការណ៍នៃច្បាប់អ៊ីស្លាមហើយគាត់បានមស្ហាប់របស់គាត់នឹងគឺចាប់កកើតឡើងនៅទីក្រុងគូហ្វាហើយសពថ្ងៃនេះអ្នកដែលកាន់មស្ហាប់ហានាហ្វីមាននៅប្រទេសបង់ក្លាដេសប៉ាគីស្ថានកាហ្សាក់ស្ថានជាដើមទី2ដែលមស្ហាប់ដែលមកដល់យើងសម័យឥឡូវហ្នឹងគឺមស្ហាប់ម៉ាលីគី
ដែលគាត់មានឈ្មោះថា Malik bin Anas គាត់កើតនៅឆ្នាំ711នៃគ្រិស្តសករាជហើយបន្ទាប់ពីប្រភពដែលគាត់យកបន្ទាប់ពីកូរ៉ានហើយនិងហាឌីសគឺទង្វើរបស់អ្នកនៅទីក្រុងម៉ាទីណានៅសម័យគាត់ដែលសារអ្នកនៅម៉ាទីណាហ្នឹងគឺជាកូនចៅរបស់នៅពីអញ្ចឹងនៅពេលដែលគ្មានច្បាប់អ៊ីស្លាមណាមួយដែលនិយាយនៅក្នុងកូរ៉ានឬក៏ក្នុងហាឌីសគាត់មើលទៅលើទង្វើរបស់អ្នកនៅទីក្រុងម៉ាទីណាហើយមសាររបស់គាត់នឹងចាប់កកើតនៅទីក្រុងម៉ាទីណាហើយឥឡូវហ្នឹងសោះសាយទៅដល់ដូចជាអាហ្វ្រីកាបាក់ដាតខារសានម៉ាស្រីមួយទៀតគឺទី3គឺមសាប់ឆាហ្វីដែលយើងហៅថាមសាប់របស់អ៊ីម៉ាំឆាហ្វីគាត់មានឈ្មោះថាមូហាម៉ាត់ប៊ីនអ៊ីឌ្រីសគាត់កើតនៅឆ្នាំ767នៃគ្រិស្តសករាជហើយប្រភពទី3បន្ទាប់ពីកូរ៉ានហើយនិងហាឌីសគឺគាត់យកកេសគឺយើងហៅថាវ៉ាហើយមសាប់របស់គាត់នឹងចាប់កំណត់នៅទីក្រុងកាហ្សាហើយបន្ទាប់មកគាត់ធ្វើដំណើរទៅកាន់ម៉ាឌីណាអ៊ីរ៉ាក់ចុងក្រោយគាត់ទៅអេស៊ីបដែលមសាប់របស់គាត់នឹងគេហៅថាមាន2មសាប់កូឌីមហើយនិងជាឌីតជាឌីតគឺនៅពេលដែលគាត់ទៅដល់ម៉ាស្រីហើយកូឌីមគឺមុនពេលដែលគាត់ទៅដល់ម៉ាសៀចុងក្រោយគឺមសាប់អាហ្មាត់ប៊ីនមូហាម៉ាត់ប៊ីនហាំបលដែលយើងហៅថាមសាប់ហាំបាលីគាត់កើតនៅឆ្នាំ780នៃគ្រិស្តសករាជហើយប្រភពទី3បន្ទាប់ពីកូរ៉ានហើយនិងហាឌីសគឺគាត់យកសម្ដីរបស់សាហាបាត់ហើយមសាប់របស់គាត់នឹងកើតនៅទីក្រុងបាក់ដាតហើយសប្ដាហ៍ថ្ងៃគឺត្រូវបានសោះសាយនៅជាស៊ីរ៉ាអារ៉ាប់មានថាឧបទ្វីបអារ៉ាប់នេះគឺនៅគូវេតសាអូឌីអេជីដាមគឺគេកាន់មសាប់ហាំបាលីមសាប់មួយទៀតទី5ហើយមសាប់មួយនេះគឺគ្មានអ្នកកាន់ច្រើនទេប៉ុន្តែត្រូវបានគេចងក្រងជាសភៅគឺមសាប់អ៊ូហ្សូហ៊ីរីដែលមានឈីខអ៊ីម៉ាមដាវូដប៊ីនអាលីអ៊ូហ្សូហ៊ីរីជាអ្នកបង្កើតមសាប់នេះហើយគេច្រើនតែហៅថាអ៊ីបនុហាហ្សាំហើយមសាប់មួយនេះគឺនៅសល់តែក្នុងសភៅហើយអ្នកកាន់គឺតិចចំណែកមសាប់ផ្សេងទៀតគឺអ្នកខ្លះក៏បានបាត់បង់ខ្លះក៏នៅសល់ប្រហែលមសាឡាដែលជាប់ដែលគេសេជាប់នៅក្នុងសភៅមសាប់មួយចំនួនដែលខ្ញុំបានលើកឡើងខាងលើហ្នឹងហើយមសាប់ទាំង4ដែលនៅសល់យើងសប្ដថ្ងៃហ្នឹងគេហៅមសាហិបអាល់ហ្វិកហ៊ីយ៉ាតតងនឹងហ្វិកោខុសពីតាហ្វស៊ីរហើយនឹងខុសពីអ៊ូស៊ូលុលហ្វិកអ៊ូស៊ូលុលហ្វិកហើយនឹងហ្វិកោហ្នឹងគឺមានតំណងរៀងចិត្តបន្តិចយើងឧទាហរណ៍មានអាយ៉ាត់មួយវ៉ាអាគីមូសាឡាប្រែថាចូលអ្នកទាំងអស់នេះបញ្ឈរសាឡាត់បើសិនជាយើងប្រែថាចូលអ្នកទាំងអស់នេះបញ្ឈរសាឡាត់អានឹងគេយើងរៀននៅក្នុងតាហ្វស៊ីរប៉ុន្តែបើសិនជាយើងនិយាយថាការសាឡាត់នឹងវាចិត្តគឺយើងរៀននៅក្នុងហ្វីកោប៉ុន្តែបើសិនជាយើងនិយាយថាការដែលគេប្រើហ្វីអលអាម៉ារនឹងបង្ហាញពីកតបកិច្ចបង្ហាញពីភាពវាចិត្តទៅលើអ្នកកាន់សាសនាហ្នឹងយើងរៀននៅក្នុងអ៊ូស៊ូលុលហ្វិកហើយគឺជាមេរៀនគឺជាចំណងជើងយើងថ្ងៃនេះគឺអ៊ូស៊ូលុលហ្វិកដូច្នេះដើម្បីឲ្យយើងដឹងកាន់តែលម្អិតថាតើអ្វីទៅជាអ៊ូស៊ូលុលហ្វិកហើយយើងមកជួបជាមួយនឹងសាហ្វីកដែលជាមិត្តភក្តិរបស់ខ្ញុំហើយគាត់ហើយជានិស្សិតឆ្នាំសនាកម្មអន្តរជាតិឆ្នាំទី3នៃសាកលវិទ្យាល័យកូវេតគាត់ជំនាញខាងអ៊ូស៊ូលុលហ្វិកហ្វាល់ជីតហ្វាដលសាហ្វិកណាប់ដែរអេសិតអាឌីអាលហិនតាំស៊ីកមកពីអានដបាយានបិស្មិលឡាហ៍រ៉ហ្មានឡរ៉ហ៊ីមអាលហាំឌុលឡាហ៊ីរ៉ាប់បីលអាលមីនវស្សឡាតវស្សឡាមអាឡាអឈរ្វីលអានបីអ៊ីលមូសលីននបីណាមូហាំមាត់វ៉ាឡាអាលីហ៊ីវ៉ាសហ្បីហ៊ីអិចម៉ៃន
رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي. بداية أشكر الأخ عبد السلام على استضافة أنا في لقاء معكم المشاهدين، وإن شاء الله أنا سأكون معكم، يعني أنا كمان كطالب العلم سأبين لكم وأقدم لكم فقط يعني مدى أصول الفقه وعلاقته باللغة العربية. نعم، وأبدأ بداية قبل ما نبدأ في دخول في مفهوم أصول الفقه وموضوعه كلها، في مسألة واحد لازم كلنا لازم نعتقدها أولا، وقد نقول أنه من مسائل العقدية لازم أن نعتقدها ونصححها أولا. أولا، قال الله تعالى في كتابه: وما خلقت الجن والإنس إلا ليعبدون. هذه آية هي دلالة على أن الله عز وجل خلقنا لنعبده ونطيعه، وأمرنا بتشريعاته كلها وإبادته وقيام أوامره ونترك ما نهاه عنه. فوجودنا في هذا الكون أو في الدنيا كلها من الله، إنها أمر من الله. نعم، وأن نحن مأمورون بعبادته وحده. ثم بعد ذلك أرسل رسوله نبينا محمد وعلى آله وصحبه أجمعين ليبين شرائع الإسلام ويبين مراد الله ويبين توحيد الله أو حقوق الله علينا، كيف نعبده وكيف نطيعه. ثم أن الرسول صلى الله عليه وسلم قد بين لنا الشريعة والأحكام التي فرض علينا في اليوم والليلة كلها. نعم، حتى النبي صلى الله عليه وسلم هو مبلغ رسالة، وما ترك شيء في الدنيا قبل ما ينتقل إليه إلى رفيق الأعلى إلا وبين لها كلها أمور الشريعة كلها. فكلها في الشريعة في الإسلام كلها واضحة، فقط نحتاج إلى القواعد أو العلوم ليبين الشريعة كلها. نعم، و នឹងហើយគ្នាយើងបើសិនជាអ្នកខ្លះចេះអារ៉ាប់ស្ដាប់គាត់ទៅខ្ញុំជាយាមបកស្រាយឬក៏បកប្រែខ្ញុំតាមអត់ទាន់ដែរគាត់និយាយច្រើនពេកគឺគាត់និយាយថាអល់ឡោះសុបហានវ៉តាឡាបានបង្កើតយើងនៅក្នុងទុនយ៉ានេះគឺដើម្បីធ្វើអ៊ីបាតតតែមួយគាត់ទៅចំពោះអល់ឡោះហើយគាត់បានប្រើយើងឲ្យធ្វើអ្វីហ្នឹងគឺតាមរយៈរ៉ាសូលគាត់បានបញ្ជូនរ៉ាសូលមូហាម៉ាត់សល្លោះអាឡៃហ្វសឡាំដែលយើងហៅនៅពីយើងហ្នឹងដើម្បីមកប្រាប់យើងថាមនុស្សយើងត្រូវធ្វើអ្វីខ្លះអ្វីខ្លះហើយជាក់ស្ដែងរ៉ាសូលសល្លោះអាឡៃហ្វសឡាំបានបកស្រាយទាំងអស់គ្រប់យ៉ាងដែលយើងត្រូវធ្វើឬអ្វីដែលគេខាត់យើងនៅក្នុងសាសនាឥស្លាមហ្នឹងគ្មានចំណុចណាមួយដែលគួរឲ្យសង្ស័យឡើយហើយហ្នឹងហើយគាត់បាននិយាយដល់ចំណុចហ្នឹងមិញហើយអ្នកយកគូណកសិរជួយហត្តសតៈអន្តរជាសុំាឡាមាអរសលឡោះរ៉ាសូលហូអានាប៊ីណមូហាមម៉ាត់វ៉ាឡាសលឡោះអាឡៃហ៊ីវ៉ាសលាំវ៉ាហ្វីអាហ្ដិននប៊ីសលឡោះអាឡៃហ៊ីវ៉ាសលាំវ៉ាហ្វីសសាហាបាហ៊ុំហ្វីប៊ីអាតិលឡាឌីនាズラហ្វីហ៊ីមវ៉ាហ៊ីអលវ៉ាហ៊ីអលម៉ាក់ស៊ូរហ៊ីនីហ៊ូវ៉ាអលគីតាបវ៉ាសុនណា
فهو محيط بيئته محيط بمصادر الشرعية كلها. فصحابة رضوان الله عليهم لما في عهد النبي عندهم كتاب والسنة، عندهم يعني مصادر الشرعية الأصلية كلها. وزيادة مع ذلك أن الصحابة هم عرب، والقرآن والسنة كلها باللغة العربية، وهم يعرفون كيف يستدلون ويخرج أحكام، ويفهم مخاطب الرسول صلى الله عليه وسلم، ويعرف مراده. ما المراد من نزول هذه الآية؟ ما مراد الله في هذه الآية؟ ماذا يأمره وماذا ينهاه؟ وهذا من مثل القرآن. وأما في السنة القولية أيضا هم يعرفون الدلالة الألفاظ، يعرفون إذا أمر الرسول صلى الله عليه وسلم فإنهم مأمورون بفعله، وإنما نهاه فإنهم يعرفون أنه مأمور بتركه. គាត់បានបញ្ជាក់សាហ្វីកបានបញ្ជាក់ថានៅពេលដែលរ៉ាសូលុលឡោះសល្លឡោះអាឡៃហិសសាឡាមទទួលវាហីពីអល់ឡោះហើយគាត់និយាយឬក៏ផ្ដែផ្ដាំឬក៏បង្កប់បញ្ជាទៅកាន់សាសប៉ាត់ហ្នឹងសាសប៉ាត់ទាំងអស់ហ្នឹងគាត់យល់ពីសម្ដីទាំងនោះពីវាហីវាហីគឺសម្ដែងទៅលើកូរ៉ានហើយនិងហាឌីសអញ្ចឹងមិនត្រូវការបកប្រែបកស្រាយអ្វីច្រើនទេនៅសម័យនោះដោយសារសាសប៉ាត់គឺជាជនជាតិអារ៉ាប់ហើយនៅពីក៏ជាជនជាតិអារ៉ាប់ពួកគេយល់គ្នាទៅវិញទៅមកហើយជាហ្វិកអានណាស៊ីទូនជុសអ៊ុលអាខីរមកសាគុនតារកាសតាលេអឺឌីអ៊ីនដុំបឡកអគាត់ថាសោះបាត់នឹងគាត់មានការដឹងពីធម្មជាតិគឺពីសង្គមមកតែម្ដងនៅពេលដែលនៅពីប្រើគាត់ដឹងថានឹងគឺជាកតាបកិច្ចនៅពេលដែលនៅពីហាមខត់គាត់ដឹងថានឹងគឺជាបការដែលគេហាមប្រាំណាំវ៉ាوالملكة الذي يملكها الصحابة هذه ما يسمى بأصول الفقه، وهو طريقة الاستدلال وطريقة التعامل إن صح التعبير، كيف يتعاملون بالوحي أو النصوص من الكتاب والسنة والقياس. وأصول الفقه لو أقرب التشبيه أكثر، كلنا نعرف فقه كلها، فقه الصلاة والزكاة كلها، هذه هي ثمرة الأصول الفقه. أصول الفقه هي أداة للوصول إلى أحكام، وأداة لنعرف ما هو أي يصلح أن يكون دليلا وما لا يصلح. يعني لو إننا قرآن والسنة والإجماع والقياس كيف نتعامل بها؟ جاءنا القرآن ذكر فيه الأمر ثم بين السنة وذكر فيه ما يخالف الذي في القرآن أنه يؤمر به. الأصولي كيف يتعامل هذه الدليلين؟ الظاهر منهما التعارض، يعني إنسان يأمرك أن تفعل شيء ثم يأتي وقت آخر ثم ويقول خلاص أنا ما أبيك تسوي ما أبيك تفعل هذا. والأصولي لازم عندهم هذه المركة ليفرق كيف يجمع التناقضين ما يسمى. وفيه أيضا في كثير، يعني في العام والخاص، إذا جاء ما في القرآن شيء عام مثل قوله تعالى حرم عليكم الميتة، الظاهر الآية كلها تحريم أكل الميتة كلها، لكن الحديث في حديث النبي صلى الله عليه وسلم قال
أحلت لكم الميتة، الميتتان والدمان، وهي الجراد، و فيه نعم الجراد و كبد، كبد اي طح اي الطحال والكبد، فهو ميتتان. អត់ក៏គ្នាដូចខ្ញុំបានបញ្ជាក់ហ្នឹងគឺខ្ញុំមិនបានបកប្រែទាំងអស់ទេគឺខ្ញុំសង្ខេបនៅវិទ្យាគាត់បាននិយាយហើយគាត់ថាការដែលសហបត្តិទាំងអស់ហ្នឹងយល់ពីអត្ថន័យនៃការអត្ថន័យរបស់កូរ៉ាននិងអត្ថន័យរបស់សម្ដីសហបត្តិហ្នឹងអាហ្នឹងគឺជាអូសូលហ្វិកប៉ុន្តែដូចភាសាអារ៉ាប់ដែរនេះខ្ញុំថែមទេដូចភាសាអារ៉ាប់ដែរគឺថាអិលមូហ្នឹងគឺមានបាត់ទៅហើយប៉ុន្តែមិនបានចងក្រងជាលក្ខណៈចំណេះដឹងឬក៏ត្រទីបវាទេគេហៅអ៊ីលមូដោយឡែកមួយទេអញ្ចឹងអូសូលុលហ្វិកគឺជាអ្វីដែលយើងអាចទាញហុគមពីហ្វីកោះពីអាយ៉ាតកូរ៉ានឬក៏ហាឌីសណាប៊ីបានហើយហ្វីកោះគឺជាការដឹងនៅហុគមនឹងមានន័យថាហ្វីកោះគឺជាផ្លែផ្កានៃអូសូលរបស់ហ្វីកោះហ្វិកគឺហ្វីកោះហ្នឹងហើយហើយអូសូលុលហ្វិកមានន័យថាអូសូលហ្វីកោះហ្នឹងយើងហៅហ្វីកោះតាមពិតនៅក្នុងសារខែហ្វិកអញ្ចឹងនៅក្នុងអូសូលុលហ្វិកគេនិយាយអំពីរូបមន្តដែលតើយើងធ្វើយ៉ាងណាដើម្បីឲ្យដឹងថាសាឡាតឌូហាហ្នឹងសុនិតឬក៏វ៉ាជីបឬក៏អីផ្សេងយ៉ាងខ្ញុំនេះខ្ញុំគាត់ឧទាហរណ៍ក្រៅទេហើយគាត់ថាគេនិយាយអំពីអលអាមវលខោសសហ្វិកមានអាយត់ខ្លះគឺដូចគាត់លើកឡើងអញ្ចឹងហូរីមាត់អលមៃតាឲ្យតែអ្វីដែលស្លាប់ហ្នឹងគឺត្រូវហារ៉ាមទាំងអស់ប៉ុន្តែគេលើកលែងមកវិញអាហ្នឹងទូទៅចំណែកអ្វីដែលគេលើកលែងហ្នឹងគឺគេលើកលែងដូចកដោបដូចអីអញ្ចឹងមួយទៀតគឺនៅពេលដែលហាឌីសឬក៏អាយ៉ាត់មួយមានភាពចម្រងចម្រាស់មានថាដូចជាផ្ទុយគ្នាអញ្ចឹងមើលតាមខាងក្រៅទៅដូចហាក់ដូចជាផ្ទុយគ្នាប៉ុន្តែជាក់ស្ដែងមិនផ្ទុយគ្នាទេហើយអ្នករៀនអូសូលុលហ្វិកហ្នឹងគេដឹងថាតើមួយណាជាអ្នកលុបមួយណាមានថាហូគុំមួយណាដែលត្រូវប្រើហូគុំមួយណាដែលមិនត្រូវប្រើو الصحابة عندهم كما بينت في بداية أنه ما يحتاج هذه القواعد لأنهم عندهم ملكة في أنفسهم من الطريقة ودلالة الألفاظ وفهم المعاني ما يحتاج إلى شيء واضح ما في غموض ما في شيء وإضافة ذلك إنهم يعرف سبب نزول الآية يعني سبب نزول وسبب القول النبي صلى الله عليه وسلم إنما قال هذا الحديث يعني يعرف مقتضى السبب لماذا ذكره النبي صلى الله عليه وسلم هكذا في موضعه نعم لكن تاريخ نشأة الأصول الفقه أولا كان كما قلت يعني في الصحابة ما عندهم هذه العلوم لكن هو هذه ملكة مرسوخ عندهم وفي عصر التابعين كمان ما زال هم على هذه الطريقة لكن فقط ظهر في عصر أواخر التابعين يعني تقريبا في أواخر القرن الثاني نعم صح أواخر القرن الثاني بدأ بداية شنو في بداية كان في ذاك العصر تستجيب حتى لا تتوين គាត់ថាការដែលសាស្ត្របាត់យល់ពីកូរ៉ានយល់ពីសម្ដីរបស់នៅពីហ្នឹងគឺគេហៅជាសមត្ថភាពនៃអ៊ីលមូអូសូលហ្វិកបាត់ទៅហើយមានន័យថាអ៊ីលមូអូសូលហ្វិកនៅក្នុងខ្លួនគាត់បាត់ទៅហើយប៉ុន្តែគាត់មិនបាន
ពួកគាត់មិនបានបង្កើតជា ilmud នៅក្នុងសិភៅឬក៏ចងក្រងជារូបមន្តដែលអាចរៀនបានទេប៉ុន្តែគាត់ដឹងបាត់ទៅហើយគេថាមាននៅក្នុងសមត្ថភាពគាត់បាត់ទៅហើយហើយរហូតដល់សម័យតាប៊ីអ៊ីនមានន័យថាខ្ញុំតែងតែថាសម័យកូនសោះបាត់តែមិនមែនទេគឺសម័យបន្ទាប់ពីសោះបាត់ក៏អត់ទាន់មានដែរអូស៊ូលហ្វិកហ្នឹងបន្ទាប់មកទៀតថ្មីបន្ទាប់មកទៀតគឺគេចាប់ដើមបង្កើតខ្ញុំនិយាយមុនគាត់ចោះគឺនៅក្នុងសម័យអ៊ីម៉ាំសាហ្វីដែលគាត់បង្កើតគីតាបរីសាឡាស់មួយដែលនិយាយអំពីអូស៊ូលហ្វិកហ្នឹងឯង وفي عصر اواخر التابعين اولا يعني في عهدهم انقسموا مدارس الفقه الى مدرستين مدرسه اهل الراي ومدرسه اهل الحديث مدرسه اهل الراي تقع في العراق وهو ما يقع امام حنفيه هناك ومدرسه اهل الحديث هو الذي هم يتعاملون بحديث الاكثر مع ان في مدرسه اهل الراي يتعاملون ايضا في الحديث لكن يكثر في هناك وهو تابع لمذهب امام مالكي كل كلام في نهايه القرن الثاني اي كنا بدا في نهايه នៅក្នុងចុងសតវត្សទី2នៃមហាសក្តារមិនគ្រិស្តសក្តារទេហ្វីកោះហ្នឹងគេហៅការរៀនហ្វីកោះហ្នឹងបែងចែកជា2ទី1គឺគេហៅអាហ្លីអាហ្លូរ៉ៃអាហ្លូរ៉ៃដែលគេពេញនិយមប្រើនៅអ៊ីរ៉ាក់កាលនឹងគឺមានមេម្នាក់មានអ៊ីម៉ាំម្នាក់គឺអ៊ីម៉ាំហានាហ្វីដែលខ្ញុំលើកឡើងនៅខាងដើមវីដេអូហ្នឹងគឺមិនមែនគាត់ប្រើគំនិតគាត់ផ្ទាល់ទេគឺគាត់ប្រើគំនិតគាត់ហ្នឹងឈរលើមកកោសិតអ៊ីស្លាមមានឈរលើគោលការណ៍របស់អ៊ីស្លាមហើយនៅឯទីក្រុងម៉ាឌីណានេះវិញមានអ៊ីម៉ាំម្នាក់ឈ្មោះម៉ាលិកប៊ីនអានាស់ដែលយើងហៅថាអ៊ីម៉ាំម៉ាលីគីហ្នឹងគាត់គេហៅអាហ្លុលហាឌីសម៉ាត្រាសាហ៍ហាឌីសនៅក្នុងនៅប្រទេសអ៊ីរ៉ាក់ហ្នឹងគឺម៉ាត្រាសាហ៍អាហ្លុរ៉ាក់ហើយនៅក្នុងទីក្រុងម៉ាឌីណាហ្នឹងនៅប៉ែកខាងមក្កាម៉ាឌីណានេះគឺគេហៅអាហ្លុលហាឌីសមានថាគេយកហាឌីសជីធំធម្មយ៉ាងរហូតពី ثالث الوقت فيه يعني مسائل الطلاب الذين تخرجوا من هذه المدارس بدأوا فيه تعصب المذهبية وفيه كثر فيه دليل يعني بدأ دليل يكثر فيه الصحيح من السنة نعم ويكثر أيضا يعني في الطلاب ذلك الوقت يعني أحيانا تخرجوا من مدرسة الأهل الرأي ثم يذهب إلى مكان آخر ويجد أن حكم غير فيما مختلف يعني مختلف عن ذلك وفيه خلاف ظاهر يعني فيه تميز وفيه خلاف في المسألة واحدة فيه خلاف كثير والسبب الرئيسي أيضا هو أن ذلك الوقت كثر فيه اختلاط العجم مع العرب دخلوا الإسلام وتسعى فيه أمصار الإسلام أيضا وضعف اللسان العربي ودخل الوضع في الحديث يعني يحتاج ذلك الوقت كثر فيه وضع الحديث الذي يختلقون الحديث الموضوع فهذا لا يصلح أن يكون حجة للشريعة حديث موضوع يعني واحتاج القرآن إلى تفسير وإيضاح واحتاج السنة إلى تمييز الصحيح من الضعيف អ្វីដែលយើងកំពុងតែនិយាយនេះគឺកាលនោះមិនទាន់មានម៉ាសាប់ Shafi'i ហើយនិង Hanbali ទេគឺមានតែម៉ាសាប់ Hanafi ហើយនិង Imam Maliki ដែលយើងនិយាយថានៅក្នុងម៉ាសាប់ Hanafi ហ្នឹងគេ Ahlurra' ហើយម៉ាសាប់ Maliki ហ្នឹងនៅ Madinah ហ្នឹងគឺ Ahlul Hadith ហើយដែលឡែកម៉ាសាប់នីមួយៗមានថា Sheikh នីមួយៗហ្នឹងគឺគាត់មានកូនសិស្សច្រើនហើយកូនសិស្សខ្លះហ្នឹងគាត់រៀននៅក្នុងប្រទេសអ៊ីរ៉ាក់ហើយឬក៏នៅក្នុងម៉ាសាប់ Hanafi ហើយគាត់ចេញមករៀននៅតំបន់ Madinah ជាមួយនឹង Imam Malik អញ្ចឹងធ្វើឲ្យខ្វែងគំនិតមានណាម្ដងចេះម្ដងចោះអញ្ចឹងហើយដូច្នោះគឺពិភពអ៊ីស្លាមនឹងតម្រូវ
ត្រូវការឲ្យមានរូបមន្តមួយដែលជាក់ជាក់លក្ខដើម្បីចងហុកគំហ្នឹងរបៀបទាញហុកគំពីកូរ៉ានហើយនឹងស៊ុនណាហ្នឹងហើយម្យ៉ាងទៀតនៅសម័យហ្នឹងគឺអ្នកកាន់សាសនាអ៊ីស្លាមដែលមិនមែនជាជនជាតិអារ៉ាប់ហ្នឹងកាន់តែកើនឡើងចំនួនកាន់តែច្រើនដូច្នេះតម្រូវឲ្យគ្រប់វិស័យគ្រប់មុខជំនាញទាំងអស់នៅក្នុងពិសេសនៅក្នុងហ្នឹងគឺហ្វីកោះដែរត្រូវមានធ្វើការកែធ្វើការបន្ថែបន្ថយឬក៏ធ្វើការកែតម្រង់ដើម្បីឲ្យមានភាពងាយស្រួលក្នុងការរៀនសូត្រឬក៏ក្នុងការ istinbat ahkam ពីកូរ៉ានហើយនឹងសុនណាស្មអសបអ្នកដែល ذكرته شرع امام شافعي رحمه الله في وضع القواعد لنضبط الاستدلال ويبين فيه ما يصلح أن يكون دليل وما لا يصلح يعني القرآن حجة والسنة حجة لكن في داخل السنة في يعني الحديث المتواتر حجة أم لا حديث الأحاد حجة ولا لا حديث ضعيف هل حجة في الشريعة أم حجة في علم عقائد وهذه أصول كلها لازم يحتاج إلى تبيين أحيانا يأتي الحديث وأنت ما تعرف مرتبته يعني كيف نأخذ حديث ليكون حجة للشريعة ثم بعد وأهم شيء والأهم أيضا للإمام الشافعي يبين العمل الفقهي عند تعارض الأدلة أحيانا في الحديث ناسخ والمنسوخ صح كيف نجمع هذه التعارض تعارض ظاهر وكيف نرجح عند تعارض دليل أيضا نعم وسمى كتابه كتاب الرسالة តើគាត់គ្នាដឹងហើយថាអ៊ីម៉ាំសាហ្វអ៊ីនឹងគាត់រៀនជាមួយនឹងអ៊ីម៉ាំម៉ាលិកនៅមាឌីណាហើយគាត់ក៏បានរៀនដែរជាមួយនឹងកូនសិស្សរបស់អ៊ីម៉ាំហានាហ្វីដោយសារតែឃើញភាពចម្រុងចម្រាសអញ្ចឹងគាត់ក៏បង្កើតអូស៊ូលុលហ្វិកកាមុនអត់ទាន់មានអ៊ីលមូមួយនឹងទេគឺគេនៅរៀនហ្វិកហើយដល់សម័យអ៊ីម៉ាំសាហ្វអ៊ីនឹងគាត់ក៏បង្កើតអូស៊ូលុលហ្វិកនៅក្នុងសៀវភៅរបស់គាត់ឈ្មោះថាអារីសាឡាហើយក្រោយពីបង្កើតហើយគឺមានភាពងាយស្រួលវិញដល់ការរៀនសូត្រហ្វីកោហើយនៅក្នុងអូសូលូហ្វិកសាហ្វិកបានបញ្ជាក់មិញគឺថានៅក្នុងអ៊ីម៉ាំសាហ្វីនៅក្នុងគីតាបអលអារីសាឡាហ្នឹងគឺគាត់បញ្ជាក់អំពីវិញសាហ្វិកកានម៉ាហ្សាតតហដាសអានកវ៉ៃដកានយេស្មាលម៉ាហ្សាយេស្មាលម៉ាយេស្លហ្អីគុនដេហ៊ីនៅក្នុងសិភៅហ្នឹងគាត់បញ្ជាក់ថាតើហាឌីសមួយណាដែលយើងគួរតែប្រើការហើយហាឌីសមួយណាដែលយើងមិនគួរយកមកប្រើការតើអ្នកគ្នាដឹងហើយថាហាឌីសនៅក្នុងអ៊ីលមូហាឌីសគេបែងចែកហាឌីសទៅជា5សូហេលីហ្គៃរីហាសានអាសានលីហ្គៃរីហើយនឹងតូអ៊ីហ្វហើយក្នុងតូអ៊ីហ្នឹងមានម៉ូឌូមានអីយ៉ាងទៅហើយគាត់បែងចែកថាមួយណាត្រូវយកមួយណាមិនយកហើយនៅក្នុងនោះដែរគាត់និយាយអំពីនៅពេលដែលហាឌីសទាំងពីរហ្នឹងតើអាចរត់គ្នាតើមួយណាណាសិខមួយណាមានតើមួយណាលុបមួយណាមួយណាគេប្រើហើយមួយណាគេមិនប្រើ ولما عرفنا تاريخ باختصار ان شاء الله وموضوع أصول الفقه هو تعامل مع الأدلة إجمالي كلها هو ليس بأدلة تفصيلي أدلة تفصيلي مثاله مثل قوله تعالى وأقيم الصلاة هذا تفصيلي بوجوب الصلاة لكن عمل أصولي هو تعامل يبحث أي شيء يصلح أن يكون دليل يعني جاء هل كما قلت يعني هل القرآن حجة لاستشهاد والسنة وفي الإجماع وفي قياس وفي قول الصحابة هذه قول الصحابة الاستحسان المصطلح أصولي كلها مرسلة المصالح المرسلة يختلفون في أنها يصلح أن يكون حجة ولا لا أن نأخذ من هذه الأقوال لنستدل به الأحكام الشرعية ولا لا
مثال قول الصحابة يعني ما وجدنا في القرآن ولا ما وجدنا في السنة، والأمة ما اجتمعت، لكن في رواية عن الصحابي أنه يفعل ذلك الشيء وحكم به، هل نعتبره أنه حجة ونستطيع أن نأخذ قوله لنستدل به؟ العمل الأصولي هو يبين ما يصل أن يكون دليل ولا أو لا، هذا هو عمل الرئيسي. ثم بعد ذلك يقدم إلى الفقيه، والفقيه ينظر لما نقها الأدلة، ينظر في أن الأدلة هذه شنو حكمه، شنو ماذا واجب ولا وجوب. نعم alam jamu dal mawdu mawdu al usul al fiqh min ta usul al fiqh ning ke nijei ampi awai khlas shafiq ban nijei tha mawdu usul al fiqh ning ke samdang te le al adillah ke ke sangkot khon te le al adillah ta jeung ku chreh reh dalil doy robiep na hai awai khlas da jeung aich yak mok tveu che dalil ban hai duch jeung dang hai tha dalil thom thom bomphot no knong snai snam ning ke al quran ning hadis choh ka ijma មានន័យថាការដែលមនុស្សទាំងអស់អ្នកប្រាជ្ញទាំងអស់ឯកភាពគ្នានឹងខាងអ៊ីជម៉ាឬក៏អលគីយ៉ាសការគីយ៉ាសកេះហ្នឹងយើងហៅកេះហ្នឹងការវាស់ឬក៏ថ្លឹងដូចស្ដៀងថ្លឹងខ្លាញ់ហ្នឹងហើយយើងកេះគ្នាយើងមានន័យយើងវាស់វែងគ្នាហើយដូចជាអកវលសហាបាម្នាក់ឬក៏ពីរនាក់ឬក៏មួយក្រុមតូចអីយ៉ាងទៅតើយើងគួរយកមកធ្វើជាដលលដែរអត់ហើយដូចជាគំនិតអីគំនិតដែលចូលលើគោលការណ៍អ៊ីស្លាមហ្នឹងតើយើងគួរតែយកមកធ្វើជាដលលដែរឬអត់ហើយហើយនៅពេលដែលគេសម្រេចថាយកមួយណាខ្លះឬក៏មិនយកមួយណាខ្លះគេបញ្ជូនទៅខាងអ្នកដែលរៀនវិកោធម្មតាហើយអ្នករៀនវិកោហ្នឹងអាចកាត់ក្តីថាអូអានេះហុកុំនេះគឺវ៉ាចិបឬក៏សុណិតឬក៏មកក្រោះអីយ៉ាងទៅឬក៏ហារ៉ាមអីយ៉ាងទៅនឹងនៅក្នុងវិកោចំណែកនៅក្នុងអូសូលុលហ្វិកមានថាគោលការណ៍គ្រឹះរបស់វិកោហ្នឹងគឺគេនិយាយអំពីតើគួរជ្រើសរើសតលិលមួយណាដើម្បីយកមកប្រើឬក៏តលិលមួយណាដើម្បីយើងគួរតែជៀសវាងមិនយកមកប្រើវ៉ាអះមៀតលអូសូលុលហ្វិកអីដានអលអូលានអានូវដាខិលហ្វីដាអ៊ីរ៉ាតលឆារ្វលអលអូលូមអាឆរីអាគុលហាមីសលហាឌីសវ៉ាតាហ្វស៊ីរវ៉ាដាខិលហ្វីកោលហ្វីកោលកោលនប៊ីសលឡឡោអាឡៃវ៉ាសលមៃយូរីឌីឡោប៊ីខៃរ៉ានយ្វហ្វកីហ្វហ្វីឌីនហ្វអូសូលហ្វិកដាខិលមីនអលអឌីលមីនអលអូលូមអាឆរីយ៉ាវ៉ាវ៉ាដាខិលអីដានហ្វីأن فيه تبشير من النبي صلى الله عليه وسلم قال الله قوله من سلك طريقا يلتمس فيه علما سهل الله به طريقا إلى الجنة فهو طريق الموصلة إلى فوز في الآخرة والتفقه ومعرفة الحكم الشرعي لكل ما معرفة الحكم الشرعي لأن الأحكام الشرعية يتجدد في كل عصر وزمان فإنه يختلف عن الحكم المسألة عن الفقهاء السابقين والمسائل عندنا يتجدد كل يوم أصلا ممكن نقول كل عصر فأصول الفقه يضبط هذه القواعد يعني نبحث في قياس ما نقيس على هذه المسألة على ما موجود في عهد النبي أو الصحابة أو أسلافنا وفائدة هذه من المهم جدا أن فائدة أصول الفقه لا يقتصر فقط على الفقه فإنه يشمل حتى المحدثين يتعدى إلى المحدثين والمفسرين والباحث في مجال العقيدة أو من يريد يفهم النصوص الشرعية كلها من الكتاب والسنة شفيق يعني أصول الفقه ما
يثبت فقط في الفقه؟ لا، ما يثبت في الفقه، في جميع في الجميع، في علوم الشرعية، حتى في التفسير. أنت تريد تريد تفسر شيء، وفي القرآن في ما يسمى، وأنت تعرف، في مجاز في الحقيقة، أي في القرآن، صح، في مجاز في حقيقة. فأصول الفقه يثبت هذه القواعد، كيف تفسر هذه الآية، تفسر بظاهرها ولا أنها في يتعدى إلى ما وراء ذلك من المجاز. نعم. وفي العقيدة كمان يعني تستدل، مثال يعني، هل نثبت أخبار آحاد في مسائل العقدية، يعني في صفات الله، وفي خاصة في صفات الله، يعني هل نستطيع أن نأخذ الدليل من أحاديث الآحاد ولا لا؟ ولا والجمهور عند أصولين يقبلون أحاديث آحاد في صفات الله، يعني في في بعض ما يقبلون، يقبلون فقط أحاديث المتواتر. والأصول في هنا يشمل هذه القواعد كلها. حتى يبين صورة بديت أن أنت ذكرت عن الفوائد يعني. إيه إيه. نعم. គាត់ បាន បញ្ជាក់ ថា អូសូល ហ្វេក នឹង គឺ ជា ផ្នែក មួយ នៃ ចំណេះ ដឹង ក្នុង សាសនា អ៊ីស្លាម ហើយ នៅ ក្នុង ហាឌីស នប៊ី បាន និយាយ ថា មៃយូរីឌីលឡាហ បិហ៊ី ខៃរុន យុហ្វាកីហ ហ្វី ឌីន អ្នក ដែល អល់ឡោះ ចង់ ឲ្យ ណាម បើសិន ជា អល់ឡោះ ចង់ ឲ្យ ណាម អ្នក ល្អ ប្រសើរ គាត់ នឹង ឲ្យ ម្នាក់ នឹង គឺ មាន ហ្វីកោះ នៅ ក្នុង អូគមែ មាន ថា មាន ការ យល់ ដឹង ហើយ ពាក ហ្វីកោះ នឹង ក៏ មាន តាំង ពី ដើម ណា មក ហើយ មាន តាំង ពី យូរ ណា មក ហើយ ហើយ គាត់ និយាយ អំពី ផល ប្រយោជន៍ នៃ ការ រៀន អូសូល ហ្វីក នឹង គឺ គាត់ ថា អូសូល ហ្វីក នឹង មិន មែន តែ សម្រាប់ ប្រើ នៅ ក្នុង មុខ វិជ្ជា ហ្វីកោះ តែ ប៉ុណ្ណោះ ទេ គឺ គ្រប់ មុខ វិជ្ជា ទាំង អស់ ដែល តាក់ តង នឹង ច្បាប់ អ៊ីស្លាម ដូច ជា តាហ្វស៊ីរ ហាឌីស គឺ គេ ត្រូវ ការ ប្រើ រូប មន្ត របស់ អូសូល ហ្វីក ដើម្បី ទៅ ដល់ គោល ដៅ ដែល មុខ វិជ្ជា នីមួយ ៗ ចង់ ទៅ ដល់ نعم شيخ انا الخص بشده الحين باقي قصير شويه اكيد وصلنا الى اخر فقره زين في وقت في نعم و ان شاء الله وصلنا الى لب اعتقد لب الموضوع انه علاقه اصول الفقه واللغه العربيه اصول الفقه ايضا يستمد القواعد من الكتاب والسنه واهمها اللغه العربيه ايه صحيح يعني القرآن باللغة العربية والسنة القولية باللغة العربية والاستدلال باللغة العربية مبني على طرق العرب يعني العرب في قديما يفهمون الدلالة لما تطلق فيه الأمر أو النهي تذكر فيه عام وفي خاص يفهمون مباشرة يعني أنه ماذا يقصدون وماذا يستثنون من ذلك من طريقة و وساذكر يعني فقط يعني مثال في باب اصول في دلاله الالفاظ ឥឡូវ គាត់ ថា មក ដល់ ចំណុច សំខាន់ ណា ដែល ថា តើ អូសូល ហ្វីក នឹង មាន តំណង អ្វី ខ្លះ ជាមួយ នឹង ភាសា អារ៉ាប់ មាន ថា តើ ភាសា អារ៉ាប់ មាន តួនាទី អ្វី នៅ ក្នុង អូសូល ហ្វីក នឹង ហើយ គាត់ បាន សាហ្វីក បាន បញ្ជាក់ ថា តាំពិត នៅ ក្នុង កូរ៉ាន ហាឌីស នឹង សុទ្ធតែ ជា ភាសា អារ៉ាប់ អញ្ចឹង ភាសា អារ៉ាប់ ដើរ តួ នាទី សំខាន់ មែនតើ ដើម្បី ធ្វើ ឲ្យ មនុស្ស នឹង យល់ ដល់ ប្រភព ទាំង ពីរ ហ្នឹង ណាម ជិះ ومثال سأذكر بعض المثال فقط يعني مثل في باب الأمر أعتقد هو نفسه عند نحات كمان
أرفع أصولي أنه أمر طلب الفعل بالقول على وجه على جهة استعلاء. يعني لو أنت عندك أبناء وتريد تأمره بشيء، لا افعل كذا وافعل كذا وافعل كذا، هذا أمر، ظاهره الأمر صح؟ أنت تفهم أنه أمر، ما ينصرف إلى شيء إلا إلا أيته قرينة تنصرف عن المعنى الحقيقي، هذا الأمر. គាត់ឧទាហរណ៍ស្រួលយល់បំផុតគឺនៅក្នុងបាបអលអមរការប្រើដែលយើងហៅថានៅក្នុងនៅហូនឹងយើងថាហ្វេលអមរហ្វេលប្រើគេហ្នឹងអញ្ចឹងនៅក្នុងអូសូលុលហ្វេកហ្នឹងនៅពេលដែលគេនិយាយអំពីហ្វេលអមរនៅក្នុងណោះស្នាមួយគឺគេសំដៅទៅលើការប្រើការបញ្ជាពីថ្នាក់លើមកកាន់ថ្នាក់ក្រោមអញ្ចឹងជីទូទៅនៅពេលដែលមានហ្វេលអមរមកដឹងថាតង្វើហ្នឹងគឺវាចាប់ហើយត្រូវចាំបាច់ត្រូវទៅធ្វើហើយលើកលែងតែមានសញ្ញាណាមួយដែលបញ្ជាក់ថារឿងហ្នឹងមិនវាចាប់ទេតែជីទូទៅបើសិនជាគ្មានសញ្ញាអ្វីទេគឺវាចាប់ហើយនៅក្នុងកូរ៉ានឬក៏ក្នុងហាឌីសហ្នឹងនេះគឺជាទំនាក់ទំនងរវាងភាសាអារ៉ាប់និងអូសូលុលហ្វិកហើយនៅមានឧទាហរណ៍បន្តិចទៀតក៏នឹងលើកមកណាវមិសាលអីដានកូលហ៊ីតាឡាវ៉ាកីមូសាឡាវ៉ាកីមូសាឡាឡាហ្វ្ស៍អាកីមូហ្វិលអមរអមរمخاطب إلى جماعة في لأنه في جماعة لكن الأصوليون يتعدى المبحث إلى ذلك هم يبحثون هل الأمر يقتضي الفورية إذا واحد يأمرك أن تفعل شيء صح؟ لازم تفعل الآن ولا تستطيع أن تؤخره إلى وقت يسع لتفعله وقيم الصلاة يعني أنت مأمور أن تصلي في أول وقت حتى يبرأ ذمتك ولا تستطيع أن تؤخرها نعم صح الفورية يعني وأيضا يبحثون في مسألة التكرار تكرار يعني لو واحد يقول يذهب إلى السوق يعني هل ذهابي مرة واحد يكفي طلبك ولا لازم أرجع السكن ولا أمشي مرة ثانية مثل ذلك وأقيم الصلاة يعني وأقيم الصلاة يعني لو نظرنا إلى ظاهرها الأمر يقتضي تكرار مرة واحدة فقط تصلي وخلاص ما تصلي مرة ثانية لكن الأصولية يبحثون وفيه أنه في النبي فريضة علي كما قال صلى الله عليه وسلم فريضة علينا في اليوم 5 صلوات إذن يدل على أنه هذه الأمر يقتضي التكرار قطها كان أصول الفين كبان تغخوه تنعي في سارب التكتئ នៅក្នុងហ្វេអ៊ីលអមរនោះដូចថាដូចអល់ឡោះនិយាយថាវ៉ាគីមូសាឡាចូលអ្នកទាំងអស់គ្នាបញ្ឈរសាឡាតហ៊ូណាហ៊ូហ៊ូត្រង់ថាគេស្វែងរកអំពីតាក់តងនឹងតិក្រតតាក់តងនឹងការធ្វើភ្លាមភ្លាមតើនៅពេលដែលអល់ឡោះនិយាយថាចូលអ្នកទាំងអស់គ្នាបញ្ឈរសាឡាតនឹងតើយើងត្រូវធ្វើឥឡូវនឹងឬក៏មានពេលសម្រាប់ធ្វើដូចម៉ោងសម្រាប់ធ្វើថែមទៀតហើយដូចនោះដែរតើតើនៅទីក្រតធ្វើសាថ្មីស្អែកថ្ងៃនេះយើងស្មៀងហើយស្អែកយើងស្មៀងទៀតអត់អញ្ចឹងអូសូលវិកគាត់ហោះណាហោត្រង់ចំណុចហ្នឹងហើយកន្លែងដែលគាត់អត់បាននិយាយហ្នឹងគឺតើគេឲ្យប៉ះឡាដែរអត់ក្នុងការប្រើហ្នឹងគេឲ្យផលប៉ុនដែរអត់ជីទូទៅបើយើងប្រើកូនយើងឲ្យទៅផ្សារអត់យើងអត់មិនបានឲ្យផលប៉ុនទេប៉ុន្តែបើសិនជាអត់លោះប្រើហ្នឹងគេរកទៅដល់នឹងទៀតដល់រឿងផលប៉ុនហ្នឹងទៀតនៅក្នុងអូសូលវិកវ៉ាمثال ثاني النهي ما يقابل الأمر صح؟ في النهي في الأصوليين يعرفون النهي أنه
وين وصلنا؟ الترك بالقول ممن هو أعلى. الترك بالقول ممن هو أعلى. أن مثال يعني أن الله أمرنا أن نترك شيئا، أن نجتنب فيه الزنا، وألا نتعدى في الناس، حرم علينا أكل الميتة والخنزير والخمر، كلها هذا النهي، لأنه من جهة الاستعلاء. حتى في البلاغة كمان، في لو كان الأمر من من كان متساويا معك في مرتبة يكون التماس، صحيح؟ وإذا كان الأمر من الأدنى إلى أعلى يكون الدعاء، مثل قول ربنا لا تؤاخذنا. ليس نحن نأمر الله أن يغفر لنا، لكن نحن ندعو أن يغفر لنا. نعم، هذه داخلة جدا مع اللغة العربية، وهو يعني موضوع مترابط، يعني لا ينفك عنه، يعني يمكن أن نفهمه من جهة اللغة. إيه من جهة اللغة. تمام. مودين أودي هم تقول ده تون نع كار كوت ده يعني هاي تاف إل نهي نكرن ميرين نهو يعني ده يعني كان لون ما نع تا كار كوت منو តើការខត់មនុស្សរវាងមនុស្សនិងអល់ឡោះរវាងមនុស្សនឹងមានលក្ខណៈខុសគ្នាដូចគ្នាអញ្ចឹងដូចខ្ញុំមានសាហ្វិកបើសិនខ្ញុំខត់សាហ្វិកមិនមែនខ្ញុំខត់គាត់ទេគឺខ្ញុំសំណុំពរអញ្ចឹងមនុស្សដូចគ្នាប៉ុន្តែបើសិនខ្ញុំជាឪពុកខត់កូនមានថាខត់បែបលក្ខណៈមានអំណាចជាងមានកម្លាំងជាងសម្ដីរបស់ខ្ញុំហ្នឹងចុះអល់ឡោះទៀតតែកាន់មនុស្សអញ្ចឹងរឹតតែមានអធិបុលហើយសម្ដីហ្នឹងអញ្ចឹងនៅពេលដែលអល់ឡោះខត់យើងមិនអោយផឹកស្រាមិនអោយលេងល្បែងឬក៏ហូបសាច់ដែលមិនហាឡាល់ហ្នឹងគឺយើងអាចអ្នកអូសូលហ្វិកគេទាញពីការខត់ហ្នឹងថាចាំបាច់មានន័យថាចាំបាច់ត្រូវតែយើងមិនធ្វើមានន័យថាចាំបាច់ត្រូវតែឈប់ធ្វើប្រការហ្នឹងឬក៏ចាំបាច់ត្រូវតែជៀសឆ្ងាយពីប្រការហ្នឹងវាមានភាពវាយចិត្តនៅក្នុងហ្នឹងវ៉ាអ៊ីដាទូឡាហ៊ីសហ្វីលអល់ហុគមឈរអល់ហ្វីលហ្វិកអានហូហ្វីតាហរីមវ៉ាល់ការ៉ាហالتحريم والكراهة كلها الأصل أنه من فعل النهي، لكن في قرينة يدل على إذا أن النهي هذا يقتضي التحريم، مثل لو كان النهي في قرينة يصحبه عذاب من الآخرة وفي لعنة من الله أنه يستحق العقوبة، مثل ولا تقربوا الزنا إنه كان فاحشة وساء سبيلا، قال الله تعالى أنا ولا تقربوا الزنا إنه كان فاحشة وساء سبيلا، بيّن الله أنه كان فاحشة عظيم، يعني أن النهي هذه يقتضي التحريم مباشرة، وفي النهي تدل على كراهة. ومثال ذلك يعني نهى النبي صلى الله عليه وسلم يعني أن شرب قائما، لكن النبي كان شرب قائما كمان كان في أثر جاء أن النبي شرب قائما، وهذا النهي يدل على أنه على كراهة فقط، ما يقتضي التحريم. هذه الأصوليين يبحثون في هذه، يتعدى إلى هذه المباحث أيضا. هاي قرب تايم ديتها جيتو تا كي كار خوت نن كي حرامي مين تا بكار نن حرامي بان جي الله نن رسول خوت بان تايم مين كار خوت مو جمنون دو جي كار خوت ربح رسول أم بي كار بك تك شو كار خوت مين كار تلوب خوت مين آي مين نن مين آي جن نن بك تك شو ប៉ុន្តែគាត់ធ្លាប់ផឹកទឹកឈោម្ដងឬក៏ពីរដងខ្ញុំអត់ចាំទេអញ្ចឹងមានន័យថាអានឹងគឺជាសញ្ញាមួយដែលបញ្ជាក់ថាការខត់របស់គាត់នឹងមិនមែនឈានដល់ហារ៉ាំទេត្រឹមតែមកក្រោះទេមិនសូវល្អទេយើងមកក្រោះមានន័យថាបើយើងផឹកទឹកឈោនឹងវាអត់មានទុសាទេតែបើយើងផឹកអង្គុយបានបះឡានឹងគេហៅមកក្រោះខ្ញុំគាត់តែបញ្ជាក់ប៉ុណ្ណឹងវ៉ា
ومثال ذلك أيضا في في مثال لما نزلت آية تحريم الخمر، يا الذين آمنوا إنما الخمر والميسر والأنصاب والأزلام رجس من عمل الشيطان فاجتنبوه. كلمة فاجتنبوه أمر، أمر أنك لازم تترك الخمر. ولما كان نزلت هذه الآية، الصحابة مباشرة على ليبين فهمهم مقتضى النهي للتحريم أنهم أريقوا الخمر على الأرض مباشرة، ليس الآن هل هذه الفورية ولا في فورية ولا أنه في إلا في كراهة ولا لا. وأن الصحابة فهموا من النهي مطلق التحريم إذا لم يقترن بأي قرينة. هذا هو ចឹងបើសិននៅពេលដែលរ៉ាស៊ូលអល់ឡោះស៊ុបហានវ៉ាឡាបានហាមមិនឲ្យផឹកស្រាទាំងគ្នានឹងថាការហាមផឹកស្រានៅក្នុងកូរ៉ានមាន3ដំណាក់កាលទី1គ្រាន់តែគាត់ហាមថាបើសិនយើងទៅចង់សាឡាត់ហ្នឹងកុំផឹកស្រាហើយបន្ទាប់មកដំបូងគាត់នៅក្នុងកូរ៉ានហ្នឹងគឺគេនិយាយអំពីផលប្រយោជន៍និងផលវិបាកផលល្អនិងផលមិនល្អរបស់ស្រាគឺថាផលល្អហ្នឹងតិចបន្ទាប់មកគឺគេហាមថាបើសិនជាចិត្តទៅសាឡាត់ហ្នឹងកុំផឹកស្រាហើយចុងក្រោយបានគេហាមស្រាដាច់ណាត់តែម្ដងហើយនៅពេលដែលគេហាមស្រាដាច់ណាត់ហ្នឹងគឺសាសប៉ាទាំងអស់ហ្នឹងគ្រាន់តែលឺអាយុហ្នឹងនាំគ្នាយកស្រាហ្នឹងគប់បោះចោលតាមផ្លូវអញ្ចឹងទៅនេះបញ្ជាក់ថាសាសប៉ាហ្នឹងគាត់យល់ថាការហាមរបស់កូរ៉ានឬក៏របស់អល់ឡោះហ្នឹងបញ្ជាក់ពីហារ៉ាំនៅប្រការនោះមសអាសអខទីមវិហៃនីមសអាឡាអលហាកីកវលមជ្ជ្វីអលអូសូលហ្វីកមសអាឡាហាឌីកានខ្លាហ្វគាប៊ីរوظاهر بين أصوليين هم يقول هل القرآن والسنة في مجاز أم أنها كلها حقيقة يعني في بعض منهم من ذهبوا إلى أن في القرآن في مجاز وذهبوا بعضهم أنه ما في مجاز في الأصل كلهم ما في مجاز لكن ما في مجاز قدهم يعني أن الصحابة عرفوا دلالة مباشرة لذلك ما أطلقوا أنهم في مجاز لكن المجاز يطلق على مصطلح المتأخرين فقط يعني مع أن في السابق في عهد الصحابة أنهم عرفوا ماذا يقصدون بكلمة مجاز لذلك أطلقوا أنهم ما في مجاز في القرآن والسنة هذا خلاف كبير شفيق أنا سمعت أن هناك قول جرى أن القرآن يوجد فيها مجاز لكن فيما يتعلق بصفات الله لم يحتمل على مجاز هذا القول ثابت ولا جدي يعني كده موجود يعني فعلا اللي سمعته من انا في المجاز ان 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 القران موجود فيه مجاز يعني لكن في صفات الله فيما يتعلق بالله لا يحتمل على المجاز يعني مثلا لو كان جد الله جد حقيقي لكن صورته لا نعلم هذا صحيح قول وجي تمام قطها សំខាន់ជារឿងដែលសំខាន់មួយទៀតនៅក្នុងអូសូលហ្វិកដែលតកតងនឹងសារ៉ាប់ហ្នឹងគឺម៉ាជាសហើយនឹងហាគីកោទាំងអស់គ្នាបើសិនជាអ្នកដែលអរិនបឡាកោហ្នឹងគឺពិបាកយល់បន្តិចហាគីកោមានន័យថាគេនិយាយអំពីត្រង់ត្រង់គេអត់និយាយវេទេហើយម៉ាជាសហ្នឹងគឺគេនិយាយផ្សេងគេចង់បានន័យផ្សេងហ្នឹងគេហៅម៉ាជាសដូចខ្ញុំនិយាយថាមហាម៉ាន់ដូចខ្លាប៉ុន្តែខ្ញុំមិនចង់និយាយថាមហាម៉ាន់ដូចខ្លាទេខ្ញុំចង់និយាយថាមហាម៉ាន់ក្លាហានហ្នឹងគេហៅម៉ាជាសអត់មានការពិតត្រង់ត្រង់ទេហើយមួយទៀតគឺត្រង់ត្រង់គេហៅហាគីកោះហ្នឹងហើយការខ្វែងការយល់មិនដូចគ្នារបស់អ៊ូលាម៉ាអ៊ីស្លាមហ្នឹងគឺត្រង់ថាតើនៅក្នុងកូរ៉ានហ្នឹងមានម៉ាជាសដែរអត់
ឬក៏ទាំងអស់នោះសុទ្ធតែជាហាកីកោនេះគឺជាអ្វីដែល Shafiq កំពុងតែព្យាយាមប្រាប់ واحتاج الى تبيين وحقيقه لا تعرفه هو اللفظ المستعمل في موضع له في اللغه هو نفسه في النحاة كمان صح ايه هو انا الاصل اللفظ مستعمل في موضعه في اللغه لكن الاصوليين ينقسمون اللفظ الحقيقي الى ثلاث مراتب حقيقه لغويه حقيقه شرعيه وحقيقه العرفيه شايفك انت ما او اوصلنا الى النتائج ما هو الخلاف خلاف طويل يعني خلاف طويل طويل جدا يعني ما يبين يعني كلا القولين قويان يعني قويان قويان لكن اخيرا النتائج يسير الى نفس النتائج يسير الى نفس النتائج تمام قلتها تتاون ما តើក្នុងកូរ៉ានមានហាជាសឬក៏គ្មានហ្នឹងគឺរឿងបាក់ត្រូវបាក់ស្រ័យវិញឆ្ងាយហើយវាមានសំខាន់ទេពូចុងក្រោយគឺនាំយើងទៅកាន់លទ្ធផលតែមួយទេហើយគាត់និយាយថាហាគីកោះនៅក្នុងអូសូលូហ្វិកគេបែងចែកទៅជា3ស្រីមានតាមសិលស្វាគឺគេហៅហាគីកោះលូកូវីការពិតតាមផ្នែកភាសាឧទាហរណ៍ថាខ្ញុំនិយាយថាអសឡាអសឡានៅពេលដែលមុនអ៊ីស្លាមមកដល់នៅពេលដែលគេនិយាយថាអសឡាគេចង់សម្ដៅថាទូអាតើបើសិនជាយើងប្រែកូរ៉ានថាវ៉ាគីមូសាឡាតាមបែបលូកូវីគឺចូលបញ្ឈរការទូអាណាចូលទូអាមានន័យថាចូលទូអាប៉ុន្តែនៅក្នុងកូរ៉ានមិនបានចង់អត្ថន័យយ៉ាងទេគឺគេហៅគីកោះមួយទៀតគេហៅគីកោះឆារីការពិតតាមផ្នែកភាសារបស់សាសនាឥស្លាមមានន័យថាជាភាសាមួយដែលគេទើបនឹងប្រើក្រោយអ៊ីស្លាមមកដល់ដូចសាឡាហ្នឹងតែពេលអ៊ីស្លាមមកដល់គេឈប់ប្រើថាទូអាហើយគេប្រែថាជាកាយវិការមួយចំនួននិងការសូត្រមួយចំនួនដែលបញ្ចប់ដោយទឹកពៀតហើយនឹងដែលទៅចាប់ដើមដោយទឹកពៀតហើយនឹងបញ្ចប់ដោយតស្លីមនឹងគេហៅថាសូឡាបន្ទាប់ពីឥស្លាមមកដល់អញ្ចឹងហាគីកោះចុងក្រោយនឹងគេហៅហាគីកោះអ៊ូរហ្វីយ៉ា Shafiq ana ma fahimtu jaydan ma hiya hakikah urfiyya asani sawayin sa fi al-usuli lamma idha fi bab al-lafz al-haqiqi yuqaddimu al-haqiqa al-shar'iyya awalan fi al-maqsood وإذا لم يجد في المعنى الشرعية ينتقل إلى اللغوية إذا كان لم يجد في اللغوية ينتقل إلى العرفية مثال ذلك في حقيقة عرفية في حقيقة اللغوية مثل كلمة الصلاة أن حقيقة اللغوية بمعنى الدعاء في حديث كما جاء في السنة يعني أنه أنا ما أذكر متنه بس يعني أن أصحابي كان صائم لكن في دعي إليه وليمة ولكن صائم لكن هل يفطر ام لا كان يسأل النبي والنبي قال تكفي ان تصلي عليهم يعني ان تدعو لهم تصلي عليهم ايه تصلي قصده يعني انه مقصود ان الدعاء نعم حقيقه وحقيقه شرعيه ان الصلاه في هي الاقوال والافعال المعلومه المفتتحه بالتكبير المختتمه بالتسليم هذا هو اللفظ الاول عند في الفقه ان اذا اطلق عليه صلاه مقصوده الصلاه كما عرفنا يعني نعم والحقيقة العرفية أختم بها مثل أن مثال لو واحد أقسم بالله أنه لا يشرب الحليب الحليب نعم الحليب لكن هل إذا شرب اللبن لازم يرفع كفارة ولا لا يهنس كان يهنس إذا شرب أقسم ألا يشرب حليب لكن شرب اللبن يهنس بأيماني ولا لا؟ لا أدري ما هو إذا كان هنا نستخدم حقيقة العرفية العرف إننا الحليب غير اللبن
مختلف يعني. مختلف يعني، في عرف العرب أن حليب ليس غير لبن، فإنه غير مأمور به، غير أنه يدفع كفارة يعني، وأنه ما زال لا يحنس باللبن. شفيك، ما هو فرق بين اللبن والحليب؟ اللبن الحليب هو اللبن يعني، ما ما هو يعني كلاهما في شيء أكيد، أو إيه هيبة في إيه، زائد لكن عرف الناس غير. لما تريد تمشي إلى عرب تقول اشتري حليب، وجاءوا حليب كأنه أكثر سائل، أكثر سائل صح، وأنه شوية إيه نعم إيه، كان تخزين كأنه أكثر شوي مدة يعني، يعني في شيء يزاد عليه، يزاد عليه وفيه طعم نفسه. ومثال إذا كان مثال الأوضح، يقول كان يحلف بالله ألا يدخل البيت صح، البيت كلمة بيت، لكن لما دخل مسجد يحنس بالقول، ما أنه مسجد بيت الله، هذا الأرف لا خلاص، هو دخل مسجد ما دخل البيت، إذا كان ألف نفس الشيء، لكن الأرف يتغير، ومن هنا يقدم الحكاية العرفية. يعني هذا آخر واحد ولا في بعد؟ في شوية. قطها كلاين هكي كه نن دل جنجي هكي كه أشار إياه نن هكي كه لوجي نن خلنا وصل فيك كي بدأ سمعت دل هكي كه كده كي أي أتي بيب تيجي جنبه هكي كه أشار إياه مون كي تاجن كين بي موي أصلا نن خلنا القرآن كي كي سمعت دل أصلا دل جن سكول ها تكبير تسليم أي سميرو كو سجود نن كي من بان سمعت دل تو آدي. ប៉ុន្តែបើសិនជាពាក្យនឹងមិនអាចប្រើទៅក្នុងសាឡាត់បែបនឹងបានទេដូចជាគាត់លើកឧទាហរណ៍មិញមានថាថ្ងៃមួយនឹងសាហបាត់គាត់បួសហើយមានគេអញ្ជើញគាត់ទៅហូបជាមូហូបហូបអីហូបបាយហូបអីហ្នឹងខាងជាមូហើយនៅពីចុងក្រោយនេះនៅពីថាមិនបិចទៅទេគ្រាន់តែសាឡាត់ទៅឲ្យពួកគេបានហើយអញ្ចឹងសាឡាត់ខ្លះនេះមិនអាចប្រែថាសាឡាត់ដូចយើងនៅដឹងនោះទេគឺតែប្រែតាមបែបលូកូវីមានន័យថាទូអាប្រែថាទូអាដូចគ្នាដែរនៅពេលដែលយើងសាឡាវ៉ាទៅលើនៅពីហ្នឹងគឺយើងហៅសាឡាវ៉ាទៅលើនៅពីហ្នឹងគឺយើងទូអាទៅលើនៅពីហ្នឹងហើយហើយមួយទៀតហាគីកោអូរ្វីយ៉ាគាត់ឧទាហរណ៍ថាបើសិនជាមនុស្សម្នាក់ស្បត់ទៅចំពោះអល់ឡោះថាគាត់នឹងមិនផឹកហាលីបទេហាលីបហ្នឹងទឹកដោះទឹកដោះសុទ្ធណាហើយថ្ងៃណាមួយគាត់ស្រាប់តែទៅផឹកឡាបាន ឡាបាន ហ្នឹងគឺបើតាមខ្ញុំយល់គឺទឹកដោះដែលគេលាយនឹងជាតិអីមួយម្យ៉ាងអញ្ចឹងតើគាត់ត្រូវកាហ្វារ៉ោះដែរអត់ពួកអីស្បត់ជាមួយនឹងអល់ឡោះមិនអាចលេងសាយទេនៅពេលដែលយើងខុសពាក្យស្បត់យើងគឺត្រូវបួស3ថ្ងៃអីអញ្ចឹងឬក៏ឲ្យចំណីស្អីកាហ្វារ៉ោះអីម៉ានម៉ាហូតារីរកបាអូអូសៀមម៉ាហ្វីសៀមណាសៀមស្រស្តអាយ៉ាមអីតាមគឺវាមានដំណាក់កាលដែលត្រូវគេហៅកាហ្វារ៉ោះហ្នឹងបើសិនយើងស្បត់ហើយយើងធ្វើខុសពីពាក្យសម្បត់អញ្ចឹងបើសិនជាយើងទៅផឹកហាលីបនៅពេលដែលយើងទៅផឹកឡាបាន់នៅពេលដែលយើងស្បត់ថាយើងមិនបានយើងនឹងមិនផឹកហាលីបទេអញ្ចឹងកន្លែងហ្នឹងយើងត្រូវងាកទៅរកហាគីកោះអូរ្វីយ៉ាជីទូទៅនៅក្នុងភាសាអារ៉ាប់ហាលីបខុសពីឡាបាន់ដូចគ្នានេះនៅពេលដែលយើងស្បត់ថាខ្ញុំនឹងមិនចូលផ្ទះទេហើយយើងស្រាប់តែទៅចូលមស្ជីតអានឹងក៏អត់បញ្ហាដែរព្រោះកន្លែងហ្នឹងគឺយើងត្រូវមើលហាគីកោះអូរ្វីយ៉ាជីទូទៅមស្ជីតគេមិនហៅថាផ្ទះទេទោះបីជាពាក្យហ្នឹងគេហៅបៃតុលឡោះក៏ដោយមស្ជីតជីទូទៅគេហៅបៃតុលឡោះផ្ទះរបស់អល់ឡោះអញ្ចឹងបើសិនជាយើងស្បត់ថាមិនចូលផ្ទះហើយយើងទៅចូលមស្ជីតមិនបាច់កាហ្វារ៉ោះទេព្រោះអីគេមើលទៅលើហាគីកោះអូរ្វីយ៉ាជីទូទៅមនុស្សគេដឹងថាផ្ទះហ្នឹងខុសពីមស្ជីតហើយចំណុចដែលថាភាសាអារ៉ាប់តាក់ទងនឹងអូសូលហ្វិកហ្នឹងគឺចំណុចទី2ដែលយើងនិយាយថាបើសិនជាយើងមិនអាចយកពាក្យហ្នឹងប្រែទៅតាមហាគីកោះឆារអ៊ីយ៉ាបានយើងប្រែទៅតាមហាគីកោះលូកូវីដូចសាឡាត់អំបញ្ញមិញ
كفارة الأيمان سألتني صح؟ ايه كان هو كفارة الأيمان إطعام 10 مساكين أو تحرير رقبة أو صيام 6 أيام. باختيار ولا بالترتيب؟ ما صح. تمام. اطعموا 10 مساكين. نعم. كنت هنا بيد جن سبات هاي هاي جن جن ធ្វើខុសពីសម្បត្តិយើងនឹងយើងត្រូវតែឲ្យចំណីអាហារអ្នកក្រ10អ្នកបើសិនជាគ្មានសមត្ថភាពទេគឺយើងតារីរកបាយើងដោះលែងឲ្យខ្ញុំបំរើតែស្មៃនេះយើងគ្មានខ្ញុំបំរើទេឬក៏បើសិនជាគ្មានសមត្ថភាពទេយើងបួស3ថ្ងៃហើយមិនអាចលែងសាច់បានទេនៅក្នុងការសម្បត្តិអញ្ចឹងយើងគួរតែកុំសម្បត្តិប្រទេសប្រដាว่าอธิกิจอัครเช่นฟิล์มฟิล์มมาจัสฟิล์มมาจัสฟิล์มบับมาจัส يعني ฟิล์มบับมาจัส هو اللفظ المستعمل في غير ما وضع له أن هذا الأصل لفظ ما يستخدم في الأصل مثل كيف رأيت أسد يأكل الأصل ما يأكل في أصل يعني أنه مستعمل لكن في القرآن في قصة في سورة يوسف واسأل القرية إذا جاء مفسر وما عرف هذه الأصول ما أعرف المجاز ممكن يفسر تمشي وتسأل القرية مباني لكن لما جاء مجاز المقصود هنا اسأل أهل القرية نعم ولذلك وهذا يدخل في مجاز وهو مذكور في علم البيان وله أثر كبير في أصول الفقه في عند مفسر يعني يهمل على المجاز هذه نعم في بعض نرجع الى خلاف سابق صحيح صح؟ اذا واحد اذا كان اصوليين يقول انه لا يوجد في القران مجاز يهمل على الحقيقه لان حقيقه الانسان في عهد الصحابه متبادل الذهن في عنده انه على طول لازم تمشي تسال អលកយ៉ាតាមគាត់លើកឧទាហរណ៍មួយតទៅនឹងមាចាស់គឺនៅក្នុងអាយ៉ាតកូរ៉ានវ៉ាស់អលិលកូរ៉ាយ៉ាអានឹងអ៊ីឡាមអលគីតាបវ៉ាស់អលហ្នឹងណាអ៊ីឡាមអលគីតាបហ្នឹងអ៊ីឡាវ៉ាស់អលិលកូរ៉ាយ៉ាអលគីសហ្វយ៉ានីអានអខូយូស៊ុហ្លម៉ារ៉ាជអមីនយូស៊ុហ្វហ្វមីស្រអានអានអខូហ៊ូសៃមីនយ៉ាមីនអានហ៊ូសរកមីនសូវ៉ាយ៉ានីអ៊ីឡាអខយូស៊ុហ្លាអខយូស៊ុហ្វيوجه كلامي الى ابيه اذا كان هو ما يصدق على مدعاه تمام نبيل ده ل بون بون نبي يوسف كوت طلب មកវិញហ្នឹងហើយ نبي يعقوب كوت سئ ជា كوت គាត់ថាឲ្យ نبي يوسف ហ្នឹង was alil qarya ឲ្យសួរ qarya ប្រែថាភូមិបើមិនជាយើងប្រែត្រង់ត្រង់អញ្ចឹងមានន័យថាឲ្យយើងហ្នឹងទៅសួរឲ្យ نبي يعقوب ហ្នឹងទៅសួរផ្ទះហ្នឹងឯងភូមិគេសំដែងទៅលើអាគីអីហ្នឹង qarya អញ្ចឹងកន្លែងហ្នឹងយើងត្រូវប្រែជា majas មានន័យថាអះលុលករិយាមនុស្សដែលនៅក្នុងភូមិប៉ុន្តែខ្ញុំធ្លាប់ឮគេនិយាយថា was a little karya ហ្នឹងគឺមិនមែន majas ទេគឺភាសាអារ៉ាប់ហ្នឹងគឺគេយល់អញ្ចឹងហើយគេចង់និយាយថានៅពេលដែលយើងនិយាយថា was a little karya គឺគេដឹងហ្មងថាអាហ្នឹងគឺសំដៅទៅលើមនុស្សនៅក្នុងភូមិគឺមិនមែនភូមិទេហើយអាហ្នឹងគឺជាភាសា fusa អាហ្នឹងជាផ្នែកមួយហើយមកក្រុមទៀតថាមិនមែនទេវាគឺជា majas ហើយយើងត្រូវតែតាក់ទៀតថា was a little karya អញ្ចឹងទៅوآخر شيء في مثال قوله تعالى ليس كمثله شيء وهو السميع البصير في علم البلاغة أن الكاف الزائدة لتأكيد نفي المثل عن الله وأنه لا يماثله شيء في الذات والصفات وكل شيء وهذه من أعتقد داخل في اللغة العربية أن الكاف في زيادة أنه يفيد تأكيد النفي
ខ្ញុំខ្លាចទាំងអស់គ្នានៅមិនទាន់យល់ថាហេតុអីបានជានឹងនិយាយហាគីកោះមកចាស់ហើយយើងអត់ដែលរៀនមុខវិជ្ជាអាមេរិកហ្នឹងគឺភាសាអារ៉ាប់នៅចំណេះដឹងភាសាអារ៉ាប់មិនមែនមានតែនៅហូទេគឺមានបឡកោះមានអីហ្នឹងទៅហើយអ្វីដែលយើងពុទ្ធតែនិយាយមកចាស់ហាគីកោះហ្នឹងគឺនៅក្នុងមេរៀនបឡកោះដែលជាផ្នែកមួយនៃមេរៀនភាសាអារ៉ាប់អញ្ចឹងគេថាគាត់ថាឡៃសាកាមីសលីហ៊ីឆៃគេនិយាយអំពីអល់ឡោះថាអល់ឡោះហ្នឹងគ្មានអ្វីដូចគាត់ឡើយអញ្ចឹងឡៃសាកាមីសលីហ៊ីកាកន្លែងហ្នឹងគឺសាអ៊ីដាយើងរៀននៅក្នុងណហូក៏ដឹងដែរហ្នឹងគឺគេថែមកោះគេថែមទេហើយសាអ៊ីដាប៉ុន្តែនៅពេលដែលគេថែមអ្វីមួយសុទ្ធតែមានអត្ថន័យហើយមានន័យថាវាធ្វើឲ្យភាសានឹងកាន់តែខ្លាំងបើមិនយើងនិយាយថាឡៃសាមីសលូហ៊ូឆៃវារៀងខ្សោយបន្តិចតែបើយើងនិយាយថាឡៃសាកាមីសលីហ៊ីឆៃគឺភាសានឹងខ្លាំងមែនតើគេថានៅពេលដែលថែមអ្វីមួយភាសាឬក៏អត្ថន័យនឹងកាន់តែមានឥទ្ធិពលកាន់តែមាន power នៅក្នុងការបកប្រែواشترط الاصوليين ايضا في المجاز الا يجوز الصرف الحمل اللفظ على المجاز الى ان يوجد فيه دليل صارح او فيه قرائن يدل على انه مقصوده غير مقصود الاصل انه لازم في دليل صحيح يمنع من اراده الحقيقه وفيه ارتباط ايضا بين اللفظ الحقيقي واللفظ المجازي نعم هذا اخر شيء ما في مشكله ពីមកគាត់ថាម៉ាជាស់នឹងយើងមិនអាចប្រើបានទេនៅក្នុង Nos របស់ Quran ហើយនិង Sunnah ហ្នឹងលើកលែងតែនៅក្នុងករណីដែលយើងមិនអាចប្រែត្រង់បានទេប្រែទៅគឺខុសអត្ថន័យឯងអញ្ចឹងយើងអាចយកពាក្យហ្នឹងធ្វើជាម៉ាជាស់មានថាមិនមែនជាពាក្យពិតពាក្យត្រង់ត្រង់ទេគឺពាក្យម៉ាជាស់ដូចខ្ញុំបានបកស្រាយខាងលើថាម៉ាជាស់ហ្នឹងគឺជាពាក្យដែលគេមិននិយាយត្រង់ត្រង់ទេគេនិយាយចង់បានន័យមួយទៀតមិនមែនពាក្យដែលគេនិយាយនឹងទេហើយកន្លែងនេះក៏ជាចង់និយាយថានៅក្នុងអូសូលីហ្វិកត្រង់ចំណុចនេះគឺវាមានការតាក់ទងនឹងភាសាអារ៉ាប់បើមិនជាយើងមិនដឹងមិនបានរៀនភាសាអារ៉ាប់គឺយើងមិនអាចយល់បានទេនៅក្នុងចំណុចនេះវ៉ា هذا اخر ما وصل لكن في مباحث اخرى كثير في اصول الفقه ما يتعلق باللغه العربيه مفهوم المنطوق والمفهوم المخالفه للمنطوق اللفظ الفصل الأصولي في منطوق في مفهوم في عام وفي خاص في عند إطلاق وفي ما يقيده وفيه الاستثناءات في كمان استثناءات الحكم يعني نعم وفي مباحث كثير يعني لكن المقام لا يتسع وهذا آخر ما أقول به وصلى الله على نبينا محمد وعلى آله وصحبه أجمعين ملكي جوي تجمعنا جون دن تا من سمنور كأي أن ហើយទាំងអស់គ្នាបើសិនជាមានសំណួរអាចសួរបានហើយចុងក្រោយនេះគាត់និយាយថាម៉ាសាកុលតានសវិកអានសរានស៊ីមកមកនុកតាលីពីមកបាយកេសីលើតែហើយគាត់មកមកគាត់ថាមានរឿងជាច្រើនទៀតដែលត្រូវនិយាយនៅក្នុងអូសូលហ្វិកប៉ុន្តែដោយសារពេលវេលាមិនបានច្រើនទេដល់ពេលវេលាដល់ម៉ោងហើយដូច្នេះបើសិនជាមានឱកាសយើងនឹងជួបគ្នានៅរឿងផ្សេងផ្សេងទៀតដែលតាក់ទងនឹងអូសូលហ្វិកហើយបើសិនជាអ្នកទាំងអស់គ្នាមានសំណួរឬក៏មានចម្ងល់អីអាចសួរគាត់បានអមលគីមានសំណួរអរគុណសួរហ្វីសឡាមវ៉ាលៃគុំសឡាមវ៉ារ៉ហ្មាតុលឡាឡាយូជាត់អាឡាស៊ីឡាកអានលម៉ូឌូស៊ូយាសាបអាឡាឆាបាបអរគុណមីឈីឡាشفيك نشكركم على حضوركم و تجهيز الموضوع الجميل
في سؤال ولكن باللغة الإنجليزية. والله صعب هذه. The prophet said the one who is addicted, it's like one who worship an idol. Oh, la lisa soal. Mufakat ta'alikat. Wa syafiq fi nihayah ma huwa nasihatuka li syabab khasatan ma yata'alak bil lughah arabiyyah likay yafham al usul al fiqh aw mawad ukhra min mawad ad dini. Nurid nasihatuka al akhirah. نصيحتي يتجنب المبتدئين أي يضبط المسائل النحوية إجمالا أولا، ألا يدخل فيه تفصيل الخلاف كثير. الأول شيء لازم يضبط مسائل القواعد الرؤوس الأقلام، يعني أن القواعد النحوية فاعل مرفوع مبتدأ إجمالا، يعني حتى يضبط ويستحضر في ذهنه وقلبه متى يريد يتكلم يقدر يستطيع يلقيها مباشرة. نعم. وأيضا أما في باب أصول الفقه أيضا حاول تختار متن مختصر تقرأ فيه مرارا وتكرارا ليضبط مسائل، لأن مدى أصول الفقه لازم يحتاج إلى ممارسة كثير حتى يضبط مسائل. وفي كتاب يعني شرح الورقات لإمام جويني، هذا مختصر في أصول مشهور يعني عند المبتدئين يستعين به. وألا يغفل الأصول فيك أبدا، لأنه أساس كل شيء في علوم الشرعية، لكي تفهم يعني مراد الله أكثر غير في معنى ظاهر فقط، لتبين ممكن تصل إلى حكمة الشرع أحيانا، تصل يعني ما هي مراد الله من كونه يكون الأمر والنهي شيء. وأخيرا في حتى في باب أصول في آخر باب شروط مجتهدين، إيه قبل ما تكون مجتهد لازم إنك شروط من شروطهم عارفا بالقواعد العربية، يعني لا استغني ما تفير، يعني لازم اللغة العربية لا مفر له. لكن أول شيء الدعاء ثم الإخلاص والتوكل والممارسة، هذا أكثر شيء. والله يعين على ما يخلص نيته، وكل ميسر وكل كل ميسر في مقال كل ما خلق كل ميسر لما خلق له كل ميسر ربنا بان فضل دبون مين جون كراي دال بون بون تنگ اخني تاتاو نن بيسا رب كيتا اي ريان نحو جي جمنوج دبون هاي من بج ريان سي جمراو بيت تي كي ريان اي دنگ تا فائل مبتدا اي انجن هاي تاتاو نن اصول فيك كوت بان ناي نوم سيبو مل كتاب اليتان سو سبب قبل كل لا لا ورقات للشيخ ورقات في الأصول الفقه شموه كتاب توي نن نهو متن أجرمية نكنون نهو كي متن أجرمية هاي قد أجر نن إخلاص تجمبوه الله سبحانه وتعالى هاي تبكال تجمبوه الله هاي قد بجان تجدان يمبلك جي مان كي سارات نا مجتهد نكنون في قانن تيم تي أي جه بي سارب جبالوا هاي អ្វីដែលសំខាន់ជាងនេះគឺយើងត្រូវតែ ikhlas នៀតរបស់យើងទៅចំពោះអល់ឡោះហើយសុំទូអាហើយជាចុងបញ្ចប់នេះដូចជាគ្មានសំណួរទេខ្ញុំសូមអរគុណទៅចំពោះ Shafiq ហើយនិង Maliki ដែលបានជួយឲ្យមានកម្មវិធីមួយនេះហើយយើងនឹងជួបគ្នារាល់អាទិត្យ Inshallah នៅវេលាម៉ោងដដែលគឺម៉ោង 3:40 នាទីនៅល្ងាចថ្ងៃសៅរ៍ Wabillahi Taufiq.
wal hidayah. Wassalamualaikum warahmatullahi wabarakatuh.